នៅក្នុងថ្ងៃនេះគឺ channel YouTube របស់យើង DNT World បានធ្វើការស្រាវជ្រាវអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាយើងពិតមែនហើយប្រិយមិត្តបានដឹងហើយថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជានេះគឺមានទំនាក់ទំនងជាមួយគ្នានឹងយូរមកហើយពិតមែនហើយថាកម្ពុជាគឺជាប្រទេសមួយតូចប៉ុន្តែមានសារៈសំខាន់សម្រាប់សហរដ្ឋអាមេរិកជាពិសេសគឺទំនាក់ទំនងនេះបងប្អូនយើងមួយចំនួនបានតាមដានរួចមកហើយអំពីប្រទេសកម្ពុជាយើងគឺមានសង្គ្រាមច្រើនចឹងហើយភាពរកម្មរកុសភាពផ្អែមល្ហែមរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាយើងនេះគឺមានជាហូរហែប៉ុន្តែมันបានដឹងច្បាស់អំពីមូលហេតុពិតប្រាកដថាតើភាពផ្អែមល្ហែមភាពជូរចត់ជាមួយគ្នានឹងដោយសារអ្វីខ្លះនោះទេនៅក្នុងកំណត់ត្រារបស់យើងនៅក្នុងពេលនេះក៏យើងចង់ឲ្យប្រិយមិត្តដែលជាជនជាតិខ្មែរយើងទាំងអស់មិនថាតែមានសញ្ជាតិខ្មែរឬក៏សញ្ជាតិបរទេសប៉ុន្តែជនជាតិដើមយើងគឺជាឈាមជ័ររបស់ខ្មែរត្រូវយកនៅទស្សនៈរបស់ខ្មែរជាផលប្រយោជន៍របស់ខ្មែរនឹងការពិចារណាស្វែងរកនៅការពិតគឺយើងមិនគួរកាន់ជើងទៅលើនិន្នាការនយោបាយរបស់សង្គមមួយមួយនៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជាប្រទេសមហាអំណាចណាមួយនោះទេសំខាន់ការពិតទៅគឺយើងធ្វើយ៉ាងណាពិចារណារកការពិតថាតើមូលហេតុអ្វីពិតប្រាកដដើម្បីឲ្យយើងនឹងច្បាស់ខ្លួនឯងនៅក្នុងការសម្រេចចិត្តក្នុងនាមយើងជាខ្មែរថាតើអ្នកណាធ្វើខុសអ្នកណាធ្វើត្រូវហើយការពិតវាយ៉ាងណាដើម្បីយើងងាយស្រួលនៅក្នុងការសម្រេចចិត្តក៏ដូចជាងាយស្រួលនៅក្នុងការដែលជួយផ្ដល់នៅការចែករំលែកអំពីកំណត់ត្រាក៏ដូចជាប្រវត្តិសាស្ត្រនិងព្រឹត្តិការណ៍ផ្សេងៗដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងដើម្បីជៀសវាងនៅដានចាស់ធ្វើឲ្យកម្ពុជាយើងនឹងមិនបានដឹងច្បាស់អ្វីជាភាពពិតប្រាកដអ្វីជាខ្មាំងអ្វីជាសត្រូវអ្វីដែលជាអ្នកល្អជៀសវាងមនុស្សមួយចំនួនដែលធ្វើនយោបាយមានការលាបពណ៌ទៅដល់មនុស្សជំនាន់ក្រោយឬក៏ដូចពាក្យគេថាអ្នកឈ្នះសរសេរប្រវត្តិសាស្ត្រហើយអ្នកចាញ់ចាំតែរងនៅអយុធធរទោះបីជាទទួលនៅក្នុងព្រឹត្តិការណ៍នឹងគឺជាអ្នកដែលមានធ្វើដើម្បីយុទ្ធធរក៏ដោយនោះអញ្ចឹងនៅក្នុងពេលនេះគឺយើងចង់លើកឡើងអំពីកំណត់ត្រាមួយមិនមែនដើម្បីរកខុសរកត្រូវដើម្បីទម្លាក់កំហុសឬក៏ផ្ដន់ទាទោសចំពោះអ្នកនយោបាយឬក៏សង្គមនយោបាយណាមួយនោះទេយើងគ្រាន់តែផ្ទៀងផ្ទាត់ពិនិត្យទៅលើទំព័ររបស់យើងឡើងវិញថាតើមូលហេតុអ្វីឲ្យពិតប្រាកដនៅក្នុងរឿងស្រុកខ្មែរយើងដែលមានភាពកលាប់ចាក់ច្បូកច្បល់ជាពាក់វែកវិននៅក្នុងបញ្ហានយោបាយបញ្ហាសង្គ្រាមអស់ជាច្រើនទសវត្សរ៍មកនេះឥឡូវនេះយើងចាប់ផ្ដើមអំពីក្រោយដែលប្រទេសកម្ពុជាយើងបានដកខ្លួនចេញពីអាណានិគមនិយមបារាំងគឺចាប់ពីពេលនោះមកកម្ពុជាយើងបានដឹងហើយថាមានសន្តិភាព15ឆ្នាំនៅក្នុងសម័យសង្គមរាស្ត្រនិយមរបស់សម្ដេចព្រះបាទនរោត្តមសីហនុហើយក្រោយមកជាបន្តបន្ទាប់ក៏មានការកលាប់ចាក់ទៅជារបបថ្មីមួយក៏ហៅរបបសាធារណរដ្ឋខ្មែរក៏បន្តមករបបបល្ល័ង្កពូជសាសន៍កម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមក៏បន្តមករបបសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយនឹងមកពរាជាណាចក្រកម្ពុជាយើងទី2នេះដើម្បីកុំឲ្យមានការខាតពេលយើងក៏សូមលើកយកអំពីប្រវត្តិនៃទំនាក់ទំនងរបស់កម្ពុជានិងប្រទេសមហាអំណាចសហរដ្ឋអាមេរិកក្រោយពីមហាអំណាចបារាំងបានដកខ្លួនចេញ
យើងបានដឹងហើយថាសហរដ្ឋអាមេរិកគឺជាប្រទេសដែលផ្ដល់ជំនួយធំបំផុតសម្រាប់ប្រទេសកម្ពុជាយើងប៉ុន្តែទំនាក់ទំនងរវាងប្រទេសកម្ពុជាបើគិតមកដល់ខែកក្កដាឆ្នាំ2025ខាងមុខនេះគឺមានរយៈពេល75ឆ្នាំទៅហើយអញ្ចឹងនៅក្នុងអ្វីដែលយើងពិនិត្យឃើញថាបើសិនជាទំនាក់ទំនងនេះ75ឆ្នាំមានន័យថាកម្ពុជាយើងបានមានទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកតាំងពីខែកក្កដាឆ្នាំ1950មកម្ល៉េះប៉ុន្តែបើយោងទៅតាមរបាយការណ៍របស់សហរដ្ឋអាមេរិកគឺសហរដ្ឋអាមេរិកនេះចាប់ផ្ដល់ជំនួយទៅដល់ប្រទេសកម្ពុជាយើងគឺពេលដែលកម្ពុជាយើងទទួលបានឯករាជ្យពីបារាំងគឺពីឆ្នាំ1955ដល់ឆ្នាំ1963គឺមានន័យថាជាជំនួយដែលពេញទំហឹងរបស់កម្ពុជាដែលទទួលបានពីសហរដ្ឋអាមេរិកនោះគឺមានដល់ទៅលើជំនួយសេដ្ឋកិច្ចដល់ទៅប្រមាណជា409កដកសញ្ញា6លានដុល្លារសហរដ្ឋអាមេរិកហើយជួយទៅលើវិស័យយោធានឹងគឺមានដល់ទៅ83កដកសញ្ញា7លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងចន្លោះនេះហើយនៅក្នុងនោះដែរអ្វីដែលគេមានការឃើញនៅការកសាងហេដ្ឋារចនាសម្ព័ន្ធជាក់ស្ដែងគឺនៅលើផ្លូវជាតិលេខ4ដែលជាកញ្ចប់ជំនួយខាងលើនេះហើយផ្លូវជាតិលេខ4នេះគឺមានប្រវែង225គីឡូម៉ែត្រដែលជាការកសាងឡើងដោយជំនួយរបស់សហរដ្ឋអាមេរិកដើម្បីបន្តជាប់ពីរាជធានីភ្នំពេញទៅកំពង់ផែសមុទ្រដំបូងបំផុតរបស់ប្រទេសកម្ពុជាគឺកំពង់ផែនៅក្រុងព្រះសីហនុហើយទឹកប្រាក់ដែលត្រូវបានចាយនៅក្នុងពេលនោះគឺ25លានដុល្លារសហរដ្ឋអាមេរិកគឺជាគម្រោងដ៏ធំបំផុតមួយសម្រាប់ប្រទេសទាំងពីរនេះបញ្ហានេះគឺដូចប្រិយមិត្តបានដឹងហើយថាភាពល្អប្រសើរនៅក្នុងសម័យសង្គមរាស្ត្រនិយមពី1955ដល់1963នេះគឺកញ្ចប់ថវិការបស់សហរដ្ឋអាមេរិកនេះជួយទៅដល់ប្រទេសកម្ពុជានឹងគឺច្រើនគួរសមដែរប៉ុន្តែចាប់ពីឆ្នាំ1965មកវិញគឺទំនាក់ទំនងរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកនេះក៏ចាប់មានការប្រេះឆាគ្នាធ្វើឲ្យទំនាក់ទំនងរវាងគ្នានឹងគឺមិនល្អសោះនោះទេហើយរហូតដល់មានការដាច់នៅទំនាក់ទំនងរហូតដល់ថ្ងៃទី2ខែកក្កដាឆ្នាំ1969បានមានការតភ្ជាប់គ្នាឡើងវិញបញ្ហានេះគឺភាពល្អកកនេះយើងនឹងលើកយកនៅចំណុចនៅក្នុងវគ្គជាបន្តបន្ទាប់ទៀតប៉ុន្តែយើងគ្រាន់តែនិយាយរួមថាទំនាក់ទំនងដែលមានភាពយ៉ាប់យ៉ឺននៅក្នុងឆ្នាំ1965នោះគឺដោយសារតែមានមូលហេតុផ្សេងៗគ្នាដែលក្នុងនោះគឺសហរដ្ឋអាមេរិកបានចោទប្រកាន់កម្ពុជាថាมันបានអនុវត្តទៅលើព្រឹត្តីឬក៏ទៅលើច្បាប់ដែលប្រទេសកម្ពុជាបានចែងថាជាប្រទេសអព្យាក្រឹតមានន័យថាអព្យាក្រឹតកម្ពុជានឹងមានភាពលំអៀងអញ្ចឹងហើយភាពរកម្មរកុសនេះបានកើតឡើងប៉ុន្តែសម្រាប់ប្រទេសកម្ពុជាវិញចាត់ទុកថាវាគឺជារឿងមួយដែលត្រឹមត្រូវកម្ពុជាមិនបានប្រះចាកនឹងអព្យាក្រឹតរបស់ខ្លួននោះទេពីព្រោះថាអ្វីដែលកម្ពុជាមានគឺការទំនាក់ទំនងគ្រាន់តែច្រើននឹងតិចសម្រាប់ប្រទេសមួយមួយគឺវាមិនអាចស្មើគ្នានោះទេក្នុងន័យដើម្បីផលប្រយោជន៍សេចក្តីសុខសាន្តនិងសន្តិភាពសម្រាប់ប្រទេសកម្ពុជាដូច្នេះនេះជាចំណុចមួយដែលយើងមិនចង់និយាយលម្អិតយើងនឹងនិយាយនៅក្នុងវគ្គជាបន្តទៅទៀតនៅក្នុងវគ្គ2ឥឡូវនេះយើងមកមើលអំពីទំនាក់ទំនងតឡើងវិញគឺនៅថ្ងៃទី
2ខែកក្កដាឆ្នាំ1969នេះគឺជាអ្វីដែលទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាយើងហើយទំនាក់ទំនងនេះគឺឈានរហូតមកដល់ថ្ងៃទី12ខែមេសាឆ្នាំ1975មានន័យថាកម្ពុជានិងសហរដ្ឋអាមេរិកនេះនៅមានទំនាក់ទំនងគ្នាល្អប៉ុន្តែនៅថ្ងៃទី18ខែមីនាឆ្នាំ1975គឺការពិតទៅរបបសាធារណរដ្ឋខ្មែរដែលគ្រប់គ្រងទៅដោយសហរដ្ឋអាមេរិកនោះគឺបានដួលរលំទៅហើយការដាច់ទំនាក់ទំនងគ្នារវាងសហរដ្ឋអាមេរិកនិងកម្ពុជានោះគឺនៅថ្ងៃទី12ខែមេសាឆ្នាំ1975មានន័យថា5ថ្ងៃមុនពេលដែលរបបសាធារណរដ្ឋខ្មែរដែលគ្រប់គ្រងទៅដោយសហរដ្ឋអាមេរិកបានដួលរលំនៅថ្ងៃទី17ខែមេសាឆ្នាំ1975ដោយពួកខ្មែរក្រហមនេះគឺជាអ្វីដែលទំនាក់ទំនងរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកយើងក៏សូមរំលឹកផងដែរថានៅក្នុងអំឡុងនៃឆ្នាំ1970ដល់ឆ្នាំ1975ដែលប្រទេសកម្ពុជាយើងស្ថិតនៅក្រោមរបបនៃសាធារណរដ្ឋខ្មែរនោះក៏សហរដ្ឋអាមេរិកនេះនៅមានទំនាក់ទំនងគ្នាល្អក្នុងកម្រិតខ្ពស់ក្នុងនោះគឺសហរដ្ឋអាមេរិកក៏បានផ្ដល់ជំនួយទៅដល់ប្រទេសកម្ពុជានៅក្នុងរបបលោកសេនាប្រមុខលន់នល់ឬក៏សាធារណរដ្ឋខ្មែរនឹងនៅខ្ទង់ដល់ទៅ1កណ្ដោះសញ្ញា 18,000 លានដុល្លារសហរដ្ឋអាមេរិកដែលជាជំនួយសម្រាប់ជួយទៅលើផ្នែកយោធាដើម្បីប្រឆាំងទៅនឹងខ្មែរក្រហមហើយនឹងទ័ពព្រៃដែលបានវាយប្រហារនៅក្នុងរបបសាធារណរដ្ឋខ្មែរនៅក្នុងនោះដែរគឺមានការផ្ដល់ជំនួយទៅដល់របបសាធារណរដ្ឋខ្មែរនេះទៅលើផ្នែកសេដ្ឋកិច្ចគឺសហរដ្ឋអាមេរិកក៏បានផ្ដល់ទៅដល់503 លានដុល្លារសហរដ្ឋអាមេរិកបន្ថែមទៅលើជំនួយយោធាដល់ទៅជាង1,000 លានដុល្លារសហរដ្ឋអាមេរិកនេះគឺជាចំនួនមួយដ៏ច្រើនប៉ុន្តែយ៉ាងណាក៏ដោយទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនេះក៏ត្រូវបានដួលរលំទាំងរបបសាធារណរដ្ឋខ្មែរទាំងផ្នែកការទូតជាមួយនឹងសហរដ្ឋអាមេរិកនៅថ្ងៃទី12ខែមេសាឆ្នាំ1975ហើយនៅពេលដែលថ្ងៃ17មេសាឆ្នាំ1975របបខ្មែរក្រហមបានមកកាន់កាប់ប្រទេសកម្ពុជាគឺសហរដ្ឋអាមេរិកនេះបានចាត់ទុករបបខ្មែរក្រហមគឺជារបបដែលឃោឃៅយូរមកហើយជារបបកុម្មុយនីសដូច្នេះហើយសហរដ្ឋអាមេរិកមានការផ្ដាច់ទំនាក់ទំនងការទូតហើយអ្វីដែលកាន់តែអាក្រក់ទៅទៀតនោះគឺចំនួនរវាងសហរដ្ឋអាមេរិកហើយនិងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងគណៈពេលដែលកងទ័ពខ្មែរក្រហមពិសេសគឺថាបានចាប់នៅកប៉ាល់មួយដែលហៅឈ្មោះថាម៉ាយ៉ាហ្គេនៅកោះតាងហើយរឿងនេះគឺបានធ្វើឲ្យសហរដ្ឋអាមេរិកនឹងមានការខឹងសម្បារយ៉ាងខ្លាំងហើយមានការប្រឆាំងគ្នានិងមិនមានទំនាក់ទំនងការទូតជាមួយនឹងរបបកម្ពុជាប្រជាធិបតេយ្យនោះទេហើយបញ្ហានេះគឺបានអនេការទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជានេះរហូតទៅដល់ឆ្នាំ1992ទើបអាចមានទំនាក់ទំនងគ្នាឡើងវិញហើយនៅក្នុងខែមករាឆ្នាំ1992នោះគឺសហរដ្ឋអាមេរិកបានដកនៅបំរាមរបស់ខ្លួនដែលប្រឆាំងទៅនឹងទំនាក់ទំនងសេដ្ឋកិច្ចជាមួយនឹងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលបានរួមគ្នាជាមួយនឹងប្រទេសវៀតណាមបានវាយផ្ដួលរំលំរបបខ្មែរក្រហម
ហើយនៅក្នុងពេលនេះហើយគឺជាពេលដែលកម្ពុជាបានរួបរមហើយសហរដ្ឋអាមេរិកនឹងក៏បានចូលរួមនៅក្នុងការដែលគ្រប់គ្រងឲ្យមានការបង្រួបបង្រួមជាតិរហូតដល់ថ្ងៃទី23ខែតុលាឆ្នាំ1991មានកិច្ចព្រមព្រៀងនេះឡើងជាមួយនឹងបណ្ដាប្រទេសចំនួន18ផ្សេងទៀតចឹងហើយនេះគឺជាក្បាលម៉ាស៊ីនមួយរបស់សហរដ្ឋអាមេរិកផងដែរនៅក្នុងការជំរុញឲ្យកម្ពុជាមានសន្តិភាពហើយក៏ចាប់ផ្ដើមចេញពលឺភ្លើងពណ៌ខៀវល្អប្រសើរឡើងវិញនៅក្នុងឆ្នាំ1992ហើយនៅក្នុងឆ្នាំ1992នេះគឺសហរដ្ឋអាមេរិកនេះក៏បានជួយផ្ដល់ជំនួយទៅដល់ប្រទេសកម្ពុជាយើងនឹងដល់ទៅជាង1000លានដុល្លារសហរដ្ឋអាមេរិកដែរពាក់ព័ន្ធជាមួយនឹងបញ្ហានេះដែរគឺសហរដ្ឋអាមេរិកនេះក៏មានតំណាងបេសកជនពិសេសដើម្បីធ្វើទំនាក់ទំនងឲ្យកាន់តែល្អប្រសើរជាពិសេសគឺប្រចាំនៅគេហៅគណៈកម្មាធិការ SNC ឬក៏គណៈកម្មាធិការចម្រុះរបស់ខ្មែរដែលមាន3ឬក៏4ភាគីដែលនៅក្នុងសម័យកាលនោះគឺគេហៅថាក្បាលម៉ាស៊ីនបណ្ដោះអាសន្នអញ្ចឹងហើយបានជាសហរដ្ឋអាមេរិកនេះគឺមានទំនាក់ទំនងល្អប្រសើរចាប់ពីឆ្នាំ1993រហូតមកក៏ធ្វើឲ្យសហរដ្ឋអាមេរិកគឺមានដាក់នៅពេលសកជនពិសេសនៅភ្នំពេញគឺនៅថ្ងៃទី13ខែឧសភាឆ្នាំ1994ដោយក្នុងនោះគឺមានឯកអគ្គរដ្ឋទូតលោក Charles Twining ដែលជាតំណាងពិសេសហើយក្រោយមកគឺជាឯកអគ្គរដ្ឋទូតប្រចាំនៅទីក្រុងភ្នំពេញរបស់ប្រទេសកម្ពុជាយើងនេះហើយជាបន្តបន្ទាប់មកគឺសហរដ្ឋអាមេរិកនេះគឺនៅតែបន្តនៅកិច្ចសហប្រតិបត្តិការទំនាក់ទំនងល្អជាមួយនឹងប្រទេសកម្ពុជាថ្មីត្បិតតែប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកកម្ពុជាមិនបានបំពេញទៅតាមតម្រូវការនៃលក្ខខណ្ឌពិសេសរបស់សហរដ្ឋអាមេរិកគឺការគោរពនៅសិទ្ធិមនុស្សការគោរពនៅលទ្ធិប្រជាធិបតេយ្យអំពីការតម្លាភាពព្រមទាំងធ្វើពុករលួយអីជាដើមនោះគឺជាសិទ្ធិតែជាអ្វីដែលខាងភាគីនៃសហរដ្ឋអាមេរិកស្នើឲ្យកម្ពុជានឹងចង់ឲ្យមានទំនាក់ទំនងឬក៏ការធ្វើយ៉ាងណាឲ្យមានលក្ខណៈល្អប្រសើរដូចជាបណ្ដាប្រទេសនៃប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែយ៉ាងណាក៏ដោយកម្ពុជានៅក្រោយមកប្រទេសកម្ពុជាគឺនៅក្នុងឆ្នាំ1997គឺថ្ងៃទី5ថ្ងៃទី6ខែកក្កដាក៏មានព្រឹត្តិការណ៍នៃការវាយប្រហារនៃការទម្លាក់នៅនាយករដ្ឋមន្ត្រីទី1ចេញពីអំណាចដូច្នេះហើយធ្វើឲ្យសហរដ្ឋអាមេរិកនេះនិងបណ្ដាជនបរទេសជាច្រើនទៀតក៏បានជម្លៀសខ្លួនចេញប្រមាណជិត40,000នាក់ទៅកាន់ប្រទេសថៃមួយរយៈហើយក្នុងពេលនោះគឺសហរដ្ឋអាមេរិកក៏បានផ្អាកនៅជំនួយទ្វីបភាគីផងដែរប៉ុន្តែក្រោយមកការកែសម្រួលនឹងការទំនាក់ទំនងគ្នាល្អប្រសើរឡើងវិញជាបន្តបន្ទាប់ដែលធ្វើឲ្យសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជានេះមានទំនាក់ទំនងល្អប្រសើរជាពិសេសគឺការផ្តល់ជំនួយទៅលើអង្គការ NGO ក៏ដូចជាផ្នែកមនុស្សធម៌ផ្សេងៗនៅតែបន្តមានរហូតមកដល់ពេលបច្ចុប្បន្ននេះដោយឡែកនៅក្នុងពេលថ្មីៗនេះជាពិសេសគឺនៅក្នុងការជាប់ឆ្នោតជាប្រធានាធិបតីរបស់លោក Donald Trump នេះក៏ប្រទេសកម្ពុជានេះកំពុងតែបើកនៅភ្លើងខៀវកាន់តែពិសេសជាងពីមុនទៅទៀតថាសម្ដេចតេជោប្រធានព្រឹទ្ធសភាកម្ពុជានិងសម្ដេចហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានេះក៏បានផ្ញើសារបើកចំហចំពោះលោក Donald Trump ក៏ដូចជារដ្ឋបាលរបស់ប្រទេសសហរដ្ឋអាមេរិកនឹងគឺ
កម្ពុជាបានស្វាគមន៍នៅគ្រប់វិស័យទាំងអស់ដើម្បីធ្វើទំនាក់ទំនងគ្នាឲ្យកាន់តែជិតស្និទ្ធឡើងថែមទៅទៀតហើយអ្វីដែលជាបណ្ដាបណ្ដាដែលគេបានមើលឃើញនោះគឺថាក្រោយពីដែលលោកមន្ត្រីការបរទេសសហរដ្ឋអាមេរិកគឺលោក Lloyd Austin បានបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាជាផ្លូវការធ្វើឲ្យប្រទេសទាំងពីរនេះមានទំនាក់ទំនងកាន់តែល្អប្រសើរជាពិសេសគឺលើវិស័យយោធានិងការហ្វឹកហាត់និងការសមយុទ្ធផ្សេងៗបានខិតមកគៀកគ្នាកាន់តែខ្លាំងឡើងហើយចំណុចជាពិសេសទៅទៀតនេះគឺខាងមន្ត្រីឬក៏ឧបនាយករដ្ឋមន្ត្រីកម្ពុជាក៏បានទៅបំពេញទស្សនកិច្ចនៅក្នុងសហរដ្ឋអាមេរិកដើម្បីបើកច្រកឲ្យអ្នកវិនិយោគទុនសហរដ្ឋអាមេរិកមកកាន់ប្រទេសកម្ពុជាដើម្បីធ្វើទំនាក់ទំនងគ្នាកាន់តែច្រើនឡើងដែលធ្វើឲ្យតុល្យភាពនៃទំនាក់ទំនងរវាងសហរដ្ឋអាមេរិកកម្ពុជានិងប្រទេសកម្ពុជានិងប្រទេសចិនហ្នឹងឲ្យមានតុល្យភាពគ្នាហើយដើម្បីជៀសនៅការដែលមិនទុកចិត្តគ្នាជាពិសេសគឺមានការចោទប្រកាន់និងការសង្ស័យរបស់សហរដ្ឋអាមេរិកទៅលើមូលដ្ឋានយោធាសមុទ្ររៀមឬក៏នៅខេត្តកោះកុងជាដើមនេះគឺកម្ពុជាបានបើកទូលំទូលាយឲ្យសហរដ្ឋអាមេរិកក៏ដូចជាបណ្ដាប្រទេសទាំងឡាយណាដែលមានការសង្ស័យអំពីកម្ពុជាដែលកសាងនៅកំពង់ផែដែលមានការសង្ស័យថានឹងដាក់កងទ័ពចិនឬក៏មានការអភិវឌ្ឍនៅយុទ្ធសាស្ត្រយោធាចិននៅទឹកដីកម្ពុជានោះគឺជារឿងមួយដែលកម្ពុជាបានរុញច្រានចោលហើយក៏បានឲ្យបណ្ដាប្រទេសឬក៏នាវាចម្បាំងធំធំរបស់បណ្ដាប្រទេសមហាអំណាចបានទៅបំពេញទស្សនកិច្ចនឹងទៅដល់កន្លែងតែពួកគេសង្ស័យនោះដូច្នេះហើយរហូតមកដល់ពេលនេះគឺมันមានការលើកឡើងបន្តទៅទៀតទេហើយទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជានេះកំពុងតែចាប់ផ្ដើមឡើងសារជាថ្មីនៅក្នុងពេលកន្លងមកនេះគឺមានការលើកឡើងថាមូលហេតុអីបានជាសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាមានភាពមិនល្អប្រសើរជាពិសេសនៅក្នុងសម័យនៃសង្គមរាស្ត្រនិយមដែលប្រទេសកម្ពុជាមានសុខសន្តិភាពទៅហើយរឿងទាំងអស់នេះគឺសហរដ្ឋអាមេរិកទេគឺជាអ្នកដែលមានការមិនទុកចិត្តហើយក៏មានការឆ្ងល់អំពីជំហររបស់កម្ពុជានៅពេលដែលប្រកាន់នៅប្រទេសអព្យាក្រឹតទីប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែហេតុអីបានទៅសេពគប់ជាមួយនឹងប្រទេសកុម្មុយនីស្តជាដើមនោះវាជារឿងមួយដែលធ្វើឲ្យមនុស្សជាច្រើនបានចោទប្រកាន់ប៉ុន្តែបើសិនជាក្រុមនៃការសង្ស័យទាំងអស់នោះជាមេដឹកនាំសម្រាប់កម្ពុជាវិញគេជឿជាក់ថាកម្ពុជាពិតជាមានហេតុផលនិងផលលំបាករបស់កម្ពុជាពីព្រោះថាកម្ពុជាគឺជាប្រទេសមួយដែលស្ថិតនៅក្នុងចន្លោះរវាងភូមិសាស្ត្រនយោបាយរបស់កុម្មុយនីស្តហើយនិងសេរីដូច្នេះហើយការដែលទំនាក់ទំនងគ្នាណាមួយបើសិនជាយើងលំអៀងឬក៏ផ្ដាច់ទៅខាងភាគីណាមួយពិតណាស់ថាវានឹងមិនអាចមានសេចក្តីសុខនោះទេដូច្នេះហើយអ្វីគឺសុទ្ធតែជាការមួយដែលតម្រូវសម្រាប់ភាគីម្ខាងហើយភាគីម្ខាងទៀតនោះគឺត្រូវតែយល់អំពីជំហររបស់កម្ពុជាក៏ដូចជាស្វែងយល់ថាតើវាមានប៉ះពាល់ផលប្រយោជន៍សម្រាប់បណ្ដាប្រទេសណាមួយដែរឬទេអ្វីដែលកម្ពុជាបានធ្វើទំនាក់ទំនងរវាងភាគីនៃកុម្មុយនីស្តនិងភាគីនៃលោកខាងលិចនោះ